ឆ្នាំ 2019 មកហើយឆ្នាំ 2019មកហើយកែមកហើយរយតាមសមត្ថភាពរបស់បងមកហើយឆ្នាំ 2018មកហើយកែមកហើយរយតាមសមត្ថភាពរបស់បងគេមិនអោយបងឆើនឆើនទេសេហើយហើយកូនខ្មែរអរគុណឆើនបងអរគុណឆើនឥឡូវអូនឯងធ្វើការជិះតាសា
bong mưa tai mà đông ê cha chăng mà này có chăng man mà tô chất tập ra phê bong mà này có chăng man mà tô cho ta chi mà tô mà tất mà tô thay mà tô ô tô mà tô đặt lệch mà tô chỉ cần lệch ôi đã xa ta xịt bì xa ta mùi năng hề mà xa ta mùi thế bố xịt bì bố nói xa ta mùi ye anh em có xa ta mùi đây xa ta mùi thế bố anh lại tranh tay tia tay tranh tay tia tay bố tranh tay tia là hãy cần lượn anh măng măng tranh tay bố hãy mà cần anh măng măng ôi dồi ôi dạ xịt bì cầm lạc buồn rồi xê xê buồn rồi xê xê mà tôi cần đặt quân tên lạc công tên ở tuần phở nơi sức hôm nay tuần phở sức hôm nay các kri mà tôi đã mặc hai cây sụp đà cho xin bị bố nói xe xe cho ta chị ban cho ta chị ban cho ta chị chị ban mặc hai cho bông lôi bông lôi ai yoi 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 ai yoi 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 ai yoi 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 ta làm bố nói xe xe bố nói xe xe ta làm chị nằm bố chị đọc quý bố là phải chị mà chết xăm chị nơi ta lâu chị nơi ta xa chị nơi ta cả lếp chị nơi ta cả lếp mà sân thân mà sân thân mà người khôi ai dạ ai dạ ô hồ chị bố nói một quê mà tao không đa xin bị cầm lạc bố nói xe xe bố nói xe xe bố mơ rục mơ riêng mà tao kê hôn ớt lôi ớt kê lửa vào hai số ta xin mày ăn cho lôi bông mà rỉa lê ớt cho lôi bông tê bông bông xin mày chân bà chân bằng căn này chân bôi nó hông ná xe bê cầm lạc bồn rồi xem xe bồn rồi xem xe rục rục mặt 200 tài cao sập đây là chương ta còn không mặt 200 bông bông cho xe bê cầm lạc bồn rồi xe xe cho ta chi bàn bà xe bê cầm lạc bồn rồi xe xe cho ta chi bàn bê bôn đây là chiêng bê bôn đây là chiêng bê bôn đây là kết dân bay ơi dân bồn nó xin bình bò lại hát mi âm đập dụ miên chút bông tạo mà tôi tự lại chắc phí một con phía mới là hôm tôi đọc phí môn là chương miên chút bông bằng chân mang e vốn cầm miến e vốn e vốn cầm miến e xích cầm miến xí bó cầm miến dân mà quân cầm miến e thôi tự lại phí môn là cầm miến chân mang mà tôi cái chết ả lời nụ cái tim bày cao vốn cầm miến xây cầm miến này phó đi chan cho phê tay tâm dạo xem ทางโจ้ภายใต้ตามอย่างติดซ้ำเฮียสมัยชัดจังติ้งล่างกับอย่างไรไอ้ยังไอ้ยังอะไรยังมาเมื่อจุ่มหลังไม่อันดำอยู่ไม่อันดำอยู่ไม่อันดำอยู่โอ้ยบ้าแต่จังติ้งอย่างรู้กำลังติ้งกระบองไอ้ยังเอ้ยไม่อันดำอยู่ไม่อันดำอยู่บ้องสินมากระเพลบ้าสินดำรู้สินมากระเพลเฮียกำลังมาป้อนเซซีป้อนเซซีสินตั้งอัตโต้สินตั้งอัตโต้เฮียตั้งอย่างชุดบ้องไอ้ยังเนี่ยกระป้องตาชีก็สินไงสินดำเฮียว้าวว่าบ้าต
อกคเนียปาส่งไปแต่สาวกับมีฉลองได้ปาปาฉลองมึงสมัครสูงมึงสมัครสูงมึงแม่สูงโอ้ยโอ้โหโอ้ยมันมองไปไหนชิกันมาแต้งว้าวจงว่านักบีอัมดับยูบีอัมดับยูมองสมัครจะส่งไปแต่สาวกับมีแบรดบีอัมเลยได้ไอ้บอกเกย์บอสต้นมาฉลองสร้างมาโปเกย์บีอัมดับยูนั่นเลยทงสังเตียนทงสังเตียนบอสกำลังมาปองเซ่งว้าวไอ้ยาไอ้ยอยเมื่อการเล่นบอลมาโตเกย์ห้องยังไม่หนุ่มเพื่อนมาตบมีอันดับยุกกำลังมาปอนเซ่เซ่มีอันดับยุกเข้มร้อนกำลังมาปอนเซ่เซ่ช่องมันกันเอกสารมาเยอะสุดชั้นช่องมันกันเอกสารมารุ่งรุ่งกับมันเต็งชโลสักกับมันเชื่อมาโตช่างไฟโตมาโตทำไมกับมันได้อัปประกันการเงินบ้างเลยอัปประกันมุกระบาดมันสำคัญบ้างมีการเงินชวนร้องมุกระบาดชวนร้องเชื่อมาโตชวนชี้ช่องลูกเนื้อบ้านตามอันนั้นลูกเตยลูกปลายลูกขาอารมณ์สบายเชื่อมรถภาษาเปลือกกับใบลูกไอลูกตาอัดกับบังลูกจอดตะชิบานฉันนั่งปีปอนอ่ะไพ่กู้เจี๊ยสมัยเก็บบ้องระมัวสมัยเก็บบ้องสมัยแต่ฉันนั่งนับใบมาสั้นบ้องอ้ามาสั้นตู้ตะก้อขอเก็บบ้องหลัวได้มาโตไทยมันเก็บมาบ้องระมัวไอ้ยะเสวะกำบ้องระมัวด่าแกและสายก้าวสมานชุดบ้องสมัยแต่เนี่ยฉันทางบ้องก้อมาดักนายถ้าบ้องโตใหญ่เลยนะบ้องอาก้อนฉันเฮียสมานฉันโอ้โหหากช่อมกรอนแต่ประการในใจเอาบ้องเมื่อเคยตักช่อมประการลวกตักช่อมมันมาทั่วไอ้บ้อง
bọn nhôm bọn tam nam chưa nằm phe bọn nhôm ăn toàn chưa bao mà mưa hàng nhôm tiệt ba à sừng mơ sờ phơi lại mà bông bay phun là lá đan bay phun là lá đan bay phun là lá đan sừng mơ sờ là phơi ai rồi cao ba sừng cây sệt phòng bùa nói cao ba sừng cây sệt phòng bùa nói đại miết cầm láng phòng bùa nói xe wow bao cả phun ABS bông chắp môi xì phê ai rồi ai ya ta đặt phun từ lẹ công từ nơ chỉ hai mình chắp bị phèo ăn ai cả lấy hai sô to sờ máy năm lấy phạm bay phun đô la chiên phạm bay phun đô la chiên bằng ngay trong ban cha cho phải cây tam giải sắp rồng lúa các bạn tinh chú lô sân các bạn chụp mà tôi trang quay đâu mà tôi thay các bạn này ai bật cánh ca nhiệt bom ai bật cánh mực bò bom ai bật cánh thợ bom chua cá ai bật cánh thợ bom rò xì ấy sông khăn bom nhiệt cánh như chú bà luôn mực bò chú bà luôn chưa mà tôi chờ chị trong ngăn tha bom chụp bom lửa đây bom lửa ta bom lửa từ xa bom ăn được cái gì ai rồi cao ba sẽ gây sệt bằng bùa nồi lại nhân cầm lá bằng bùa nồi xe mà sân chân mà sân men mặc hai mà rò đà chiêng nằm lấy phẳng bay phôn đô la chiêng lớp cao ba sẽ gây sệt bằng bùa nồi cầm nắng chân mà con xe giờ tự chị ba đồ cái tên là dương bảy con đó là chiến tâm buồn con là chiến miền trụ bông tăng một tăng mà tăng thì đẹp khác bây giờ là chiến sang tây lúc quanh thác cả đá cả phong trang cả phong sơ xuyên mà đẹp có thông cọt đách bây giờ mẹ quay phê rủ ba cao bởi đang chợ ban ba bởi đang chợ ban cha chôm hết tay tăng nhả lưu xăm miền lời châu đông bay nói bông nạp bác ba là nghiệt nghiệt bay lạc hàng này bông chờ rơm lạc hàng tìm môi ọt lời cỏ nè chả ní ọt rộp ở trong chạp bì bởi ngày ba mà tù lạc hàng tìm phí miền lời châu đông ăn phí rơi bay rơi đạp bác nghe đẹp lẹ khăn tay bay mèo cho đôi mắt của người con rơi đặt liềm chỗ liềm ai da kiếp cho mày hết sao bán chân nách hai đấy cho hàng bốn ngày tay bay đặt bàn mùi trong chôn chân ăn đi bò ngay bong cho mà tao thăm anh giờ ta chê ăn ai bong chi la chú lôi còn tay sọc ê ai do mà tao thăm anh ta chê hao do mà tao ta chi bay mà khai cho bằng lôi lỡ ta chê khang bài khát đặt cho bằng lôi kê ai dồ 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 trong bàn mùi nai cho mùi năng xoay mùi nai cho mùi năng tao thơm mà tắt mấy ô tô đã lên chơi lên mê tặc ông tao thơm mà tắt mấy ô tô đã lên chơi lên mê tặc ông mặc hai chân mặc hai tay mặc hai cao mặc hai mở tam sao mình tập hiệp bọc bông kia ai bông chờ chờ nè ok là ai ca ca chi sần buồn nói ông chi sần bày rồi ôi em mình tem bông ai ca ca chi sần buồn nói ông chi sần bày rồi wow chi mình đâu tặng pi ta ê chi tặng pi mỏng á wow mình men thì như thế mỏng á ăn lông lông chơi tạt lối gì? Ăn chơi tạt lái lái à bông chơi cả sao mà sao ấy? No, nẹt lột được chấm ăn cật, ăn tẹt thấy chấm to chiên phải chấm nén phải nằng nằng phải chấm nấu con ai nghe? Nẹt lột được chấm cật, ăn tẹt thấy chấm thông chiên phải chấm nén nằng phải chấm nấu con ai? Ăn dơ lột đã chấm nén bị bông đau mà phải tạt lái cho mà lột bốc con ai nghe? Khi nhầm hiền chênh một lái, ai quay đặt chấm nhiệt tao nhầm hiền là gì? Chấm mà bọn này co chấm đang phi sự và cặp bông một đại chết lẹ. ฮันโชเพ็กเตตันเหมือนซับโอ้ยสุดใจใส่ซับสุดใจมองสุดใจโปรซานโอ้ยอยากใส่ใจมองสุดใจซับเหรอสุดใจใส่ซับโอ้ยยาโอเคจมวันบัฟเฟ่มาโตก้าวาสกีเสือผมบ่อยย่อยบ่อยย่อยเซ่เซ่บ้องบ้องบ้านก็จังมาจมวันบัฟเฟ่มาโตก้าวาสกีเสือผมบ่อยย่อยได้ชื่อบัฟเฟ่มาโตกระดาษก้อนแต่ละก้อนกระเนื้ออ้อก้อนขอเนื้อสักทำไมก้อนปลาสักทำไมอ้าวอ้าวก้าก้าประชาชนมันทำบัวบัวน้อยก้าก้าประชาชนบัวน้อยก้าวาสกีเสือผมบัวน้อยนำลายเยอะกลับใบป้อนอะไรเชียงใบป้อนเชียงบ้องอ้อนกับป้อนแต่ชื่อชื่อมันก้าวาสกีเสือผมบ่อยย่อยตลายเรื่องไปใส่ตลายไปใส่มากระดาษก้อนแต่ละก้อนกระเนื้ออ้อก้อนขอเนื้อสักทำไมอ้าวไอ้จ้าไอ้ย่อยโอ้โหช่างบ้านกันไอ้กระซ่ามอชุบมันลงไปประตูกาวาสกีเสร็จประมาณย่อยประมาณย่อยเซ่ๆร่มล้มมาขายตรมแต้มมวยร้อยดลาเชียงมวยร้อยดลาเชียงบ้องน้ำไหลตรมแต้มแปมมวยปนดลาเชียงยอดกาวาสกีเสร็จบุญมวยปนเชียงบ้องกาวาสกีเสร็จประมาณย่อยยอดตะชิบานว้าวยอดตะชิชิบานมาขายจับบังลอยบังลอยอย่างงี้ยอดตะชิชิบานมาขายจับบังลอยมาซีไม่ปนหน่อยเซ่ๆปีปนอะไรกระดาษใบปนอะไรแสดงมีชุดบ้องปีปนอะไรกระดาษใบปนอะไรแสดงมีชุดบ้องแล้วหมวกกับบ้านติ้งชุดโรสกับบ้านจมมาโตช่างไว้ดองมาโตทำไมกับบ้านในบ้านประกันการเงินบ้องเองประกันหมวกกับบ้องเองสำคัญเมียนการเงินชุดบ้านเรื่องหมวกกับบ้องชุดบ้านเรื่องเยอะมาโตเยอะชิจังไอ้ยะมาซีไม่ปนหน่อยเซ่ๆบ้องนายทางไหนบ้านในการในบ้องอะไรชุดบ้องมือครบหมดครบมากครบเสร็จครบมาแดงบ้านมีซีบีบ้องมวยห้าบ้องซีบ้องมวยห้าซับใส่ชาโชไพเตตั้มอย่าลืมซับบอกกันละก้อนมันจะทลายชุนไอยาลอยเหมือนเต็มชาโชไพเตตั้มอย่าลืมซับออมเม็ดบอกกันละช่ำแต่ตัวตูระซับบ้องว้าวก็เลยชิดช่ำตอมชาบ้องไอโย่เต้กับบ้องคอมมาเล็กแต่ต้องแต่เล็กต้องการไล่มาแต่ละเล็กก็มีหนักเกตไตเตอร์ให้สมังชันในซีบีกำลังบ้องหน่อยเซ่ปีบ้องอะไรกระดาษใบบ้องอะไรแสดงมีชุดบ้องอะไรร้อนเจซีบีกำลังปมปลาไหลห้าซับใส่ก็ไหลห้าสิบซีซีโอเคว้าวเอ็มมันแต่อัดต้นเชื่อมมาซาซับมาซาซับ
វ៉ាវអានគេបងបាទចឹងបងមិនបងជួយតែជិះខ្មាន់ម្នាក់មួយម្នាក់តែជិះខ្មាន់តែជិះសំណួរមកហៀសសំណាញ់ចិត្តបាទមិនអត់មានតែជិះខ្មាន់ចឹងបងធ្វើការរងចាក់ធ្វើការសំណងអ្នកអាណាមិនសិនតែសុខក្នុងបំរៀនបលិទ្ធហេតុធ្វើអំបងបាទតអស់រត់ទៅកាទៀរត់ទៅបាយធ្វើការតាមហាងតាមក្រៅអូខេបងបាទលោកគ្នាបាទលោកគ្នាសេបីកម្លាំងបបល់ឲ្យ5 50 50មកតបដាក់ពុតតលាក់ពុំកណ្ដាលអត់ទៅហើយនៅសុខម៉ែបងប្រាសុខម៉ែខ្ញុំចាប់ប្រុសស្រីជីវិតគ្នាបាទលោកគ្នាបងសំមិនតអ្នកលក់ស្រីក៏ជីវិតដែរវ៉ាវអ្នកលក់ស្រីរៀងតូចច្រឹងបាទរៀងតូចច្រឹងមកកំពុំ15គីឡូ42បាទ100ហើយមិនដែរកំពុំ15គីឡូ42ជិះសេបេង700ដែរមានកម្លាំង700 50 cc 50 cc បាទកណ្ដាប៉ុនតលាក់ពុំច្រឹងអត់ទាន់ហើយនៅសុខម៉ែបាទប្រាសុខម៉ែមើលដែរជើងម៉ូតូគេហងបាទឥឡូវបងជួយចិត្តស្រាប់អស់អ្នកបងបងតាមយូរទៅតាមអស់ជុំមនុស្ស6ដាប់បិទទៅទៀតហើយអូយអូយឆ្ងល់ហ្មងហាងខ្លួនឯងលក់ដាច់មែនអូលក់ដាច់មែនបងហើយមិនក៏លក់ដាច់មែនហាងមួយរហ័យទៅបងហើយមិនក៏ហើយមិនក៏លក់ដាច់មែនមួយហាច់អីអូយបាទក៏ជួនថាបងមានអត់កម្លាំងអ្វីដែរបងអូយអីចាបើចោះសារកាទៅដឹងបាទជាមួយនឹងប្រភេទម៉ូតូឌុកអឺឌុកសេរីកាទេបងណាគេតំឌុក250សេរីកានេះបងអូខេអញ្ចឹងមកមកអ្នកគាត់ចង់មកជាមួយនឹងឌុកកែរៀងកម្លាំង250/17 50/17ឌុកកែរៀងកម្លាំង250/17បងណាចង់មកកាន់ឯកសារមកកាន់ឯកសារមកបងសម្លាញ់អីយ៉ាអីយ៉យកម្លាំង250ហៀសម្លាញ់ចិត្ត250 cc រំលោះមកខែត្រឹមតែ90ដុល្លារជាង190ចាំឌុកកែរៀងកម្លាំង250/17យកតាជីបានយកតាជីបានរំលោះក្បាលទិញចូលសិតក្បាលជើងម៉ូតូចាស់វាយដុំម៉ូតូថ្មីក្បាលដែរអត់ប្រកាន់កាញាបងអត់ប្រកាន់មុខរបស់បងមិនប្រកាន់ថាបងធ្វើការអីអត់ប្រកាន់ថាបងរស់ស៊ីអីទេសំខាន់បងមានការងារច្បាស់លាស់មុខរបស់ច្បាស់លាស់ជើងម៉ូតូជើងតាជីចូលជើងម៉ូតូជីចូលបងកាន់ឯកសារ3មុខបងធ្វើការតាញាបានសុពលគួសារលិខិតបញ្ជាក់ប្រខែកាន់ឯកសារ2មុខបងរស់ស៊ីតាញាបានមកសុពលគួសារមួយជើងម៉ូតូមួយជើងតាជីបានមួយខែចិនមួយខែផែនមួយខែកៅមួយខែ100តាំងសមត្ថភាពបងបងអេសេក5000ដុល្លារជើងទៅដល់6000ដុល្លារជើងមានជួយបងមានជួយបងទាំងអស់5000ដុល្លារជើងទៅដល់6000ដុល្លារជើងមានជួយបងតម្លៃចាំបានកាន់ឯកសារអាយ៉ាពីអាហារតម្លៃយក4000ដុល្លារជើងឥឡូវអាកាកាជួយជួយបងមើលអាកាកាជួយបងមើលជាង120ម៉ូតូហុកណាអាយ៉ាកន្លង250ម៉ូតូកន្លះគុនតម្លៃតំទៅនៅអត់ទាន់ព្រោះនៅសុខម៉ែកន្លង250 cc ហើយមកគេបងអីចាស់បងណាចាំបានកាន់ឯកសារមកចាប់ជាប់លេខកាន់ឯកសារមកបងអាយ៉ូយ៉ូយ៉ូយាយ៉ាយ៉ាជួយជួយណាហុកណាអាយ៉ាពី50 cc ពី50 cc តម្លៃតំទៅនៅអត់ទាន់ព្រោះនៅសុខម៉ែរំលោះក្បាញ់ទាំងចូលសិតក្បាញ់ចុងម៉ូតូចាស់វាយដល់ម៉ូតូថ្មីក៏បានដែរអត់ប្រកាន់កាញាបងអត់ប្រកាន់មុខរបស់បងមិនប្រកាន់ថាបងធ្វើការអីអត់ប្រកាន់ថាបងរស់ស៊ីអីសំខាន់បងមានការងារច្បាស់លាស់មុខរបស់ច្បាស់លាស់ចុះម៉ូតូចុះតាជីចាស់ហៀសសំណាញ់ចិត្តបើយកម៉ូតូយកតាជីជីបានថ្ងៃចាំ
ប្រាក់ចំណូល150ដុល្លារឡើងទៅលើបងបានអឡានមករុកមករៀងជាមួយហុកដាច់អែដាក់ឲ្យចិត្តមកមើលមើលដៃមើលជើងជាមួយហុកដាច់អែអយោយកង់ជើងហៀសមាជិកកង់ជើងបងតាណៃកន្លងពេលឲ្យ50 cc អយោយតាមកុំតាប៉ុនតលែកបងតាណៃអត់ប៉ុនផងលើសុខម៉ែហៀចូលម៉ូតូនេះចូលតាជិះជិះបានមួយខែចំបងលុយរុកលោកក្បាញ់ទិញចលោសិនក្បាញ់ចូលម៉ូតូចាស់វាយដុំម៉ូតូថ្មីក៏បានដែរធ្វើការតធ្វើការធំរស៊ីទឹករស៊ីធំបងបានទាំងអស់ចាំទី2 4 4 4 4 2000ឡាក្រដា3000ឡាស្ដាំមានជួយបងរបស់ក្បាញ់ទិញចលោសិនក្បាញ់បានតែខែណាយកបានតែបងខ្ញុំបញ្ឆានកដាកំពុងចាំកំពុងស្មើសៀមរៀបកោធំកោដាច់ប្រេតម្នាក់ប្រេព្រះរួមបានក្រៅបានឆាតចូលពេកទី2 6 5 6 5 50 40ឆាតចូលពេកតែតាមយ៉ាងលឹកសាប់បងកឡាបងធ្វើការណែនាំបន្ថែមឆាតចូលពេកតែតាមយ៉ាងលឹកសាប់ហៀសំឡាញ់ចិត្តបានឆាតបងអូខេឥឡូវជុំមកជុំមកភេមកតនឌុកអូស៊ីឌុកអូស៊ីបងសំឡាញ់ចិត្តឌុកអូស៊ីហៀសំឡាញ់ចិត្តស្រ័យចូលបានកាន់ឯកសារបាទចាំមកចុចចង់បានឌុកអូស៊ីរួមរាន់កាន់ឯកសារអូហូយវ៉ាវ៉ែមកគេបងសេតសេតអូយយអេយ៉ាជាមួយនឹងប្រភេទម៉ូតូ K ជា M ឌុកអូស៊ីកម្លាំង 200cc 200cc ម៉ូតូមកទឹកកណេជុតមកមួយឆ្នាំអាយ៉ារំលោះក្បាញ់ទាំងជលសិនក្បាញ់ជុំម៉ូតូចាស់វាយដល់ម៉ូតូថ្មីក៏បានដែរមកខែត្រឹមតែ80ដុល្លារតែប៉ុណ្ណោះវិញ80ដុល្លារ2000ឡាជើងយកឌុកអូស៊ីចូលតាជីបានតាជីបានបងយកតាជីជីបានមួយខែចប់បងលុយបងលុយឯគេអូរស់រាន់កាន់ឯកសារមកបងឆ្នាំ2020ឯហេសមាជិក2020ទៅជាសម័យគេបងរមោតារមលុយយកចឹងហាងចេញទៅគេជាសម័យគេបងរបស់តារបស់តារក្សាការសម្ងាត់ជួនបងការសម្ងាត់ជួនបងសម្ប័យតាណាចាត់ខាងបងក៏មិនដឹងដែរថាបងបងនៅម៉ូតូជាមួយនឹងហាយើងអាយោយតម្លៃត្រឹមតែ2000ដុល្លារជើងយកទុកអស់ជើងយកតែជីបាខ្ញុំធ្វើការរងចាក់បងបានឯងបងកាន់ឯកសារ3មុខតាញាតបានសភៅខុសសាចង់ស្លាប់បាក់លុយទៅទូឯកសារបងឯងចាត់ហ្នឹងឯងទៅទទួលមកបងប្រឹកដល់មកបើជួបចាក់បានតែឯកសារមកកាន់ឯកសាររំលោះក៏បានទិញជួយសិតក៏បានតែតាមយ៉ាងលើកសារក៏បានណាបានទាំងអស់បងឆាកន្លែងណាសួរកន្លែងហ្នឹងអាយោយឆាចូលភេកតែតាមយ៉ាងលើកសារភេកសមាជិកបងមកខែបានតែបងមកខែទៅតែ80ដុល្លារជាមួយនឹងទុកអស់ស៊ីមកខែ80ដុល្លារជាមួយនឹងទុកអស់ស៊ីហេសមាជិកបាទជួយបានកាន់ដល់ម៉ៃត្រឹមតែ2000ដុល្លារជាងអូស្អាតខ្លាំងណាស់ស្ទូសហាយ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 បងបដាញ់កាលណាជប់កិច្ចការឯណឹងទីតាំងបងនៅណាដែរនៅបណ្ដោយផ្លូវភ្លឺអូនិស័យគេហៅហាងបោឈ្មោះប្រាក់សបាត់មុននៅឡើងមកតេតាមរយៈលេខទូរស័ព្ទដែលបងនោតនៅលើណាអេយ៉ា230ដុល្លារបានតែបងតែយក3000ដុល្លារស្ដែង3000ដុល្លារស្ដែង3000ដុល្លារស្ដែងហៀងជួយម៉ូតូជួយតាជីបានបងមុន500បងមុន500ដាក់ប្រឹកជើងល្ងាចបានព្រឹកជើងល្ងាចបងសំឡាញ់បងមិន510ព្រឹកជើងល្ងាចបាយចុះសែក2អាកែបងសែក2អាហេ3000ដុល្លារជាង3000ដុល្លារជាង3000ដុល្លារស្ដាំមានជិតបងរំលោះក្បាញ់ទាំងចលោសិនក្បាញ់ចូលម៉ូតូចាស់វាយដុំម៉ូតូថ្មីក៏បានដែរបានទាំងអស់បងអត់ប្រកាន់កាយបងអត់ប្រកាន់មុខរបស់បងមិនប្រកាន់ថាបងធ្វើការអីអត់ប្រកាន់ថាបងរកស៊ីអីអត់ទេបងសំខាន់បងមានកាយមានច្បាស់លាស់មុខរបស់ច្បាស់លាស់ជើងម៉ូតូជើងតាជីចោះជីបានមួយខែចាប់បងលុយជីខែ8ខែ10ចាប់បងលុយគេអាយុចាប់ពី18ឡើងទៅបងបានមកតាជន់ណាបន្ទប់ជន់ណាកន្លែងធ្វើការបងបានទាំងអស់អត់ប្រកាន់កាយងារបងអត់ប្រកាន់មុខរបស់បងមិនប្រកាន់ថាបងធ្វើការអីអត់ប្រកាន់ថាបងរកស៊ីអីទេអត់ទេបងសំខាន់មានកាយងារច្បាស់លាស់មុខរបស់ច្បាស់លាស់ជើងម៉ូតូជើងតាជីចោះបងជើងម៉ូតូជីបានទេបងអូខេបងសំណាងចិត្តហាឥឡូវបងចាំមើលទៅគេបងតលែកជឿក៏មិនតលែកជឿសំណួរអូនឆ្លើយតបទៅបងវិញភ្លាមភ្លាមតែម្ដងចាំមើលប្រភេទម៉ូតូហុងដាស៊ីបអស់សេរីសុន20បាទសេរីសុន20កន្លងពេលឲ្យ50 cc អាយយសេបអស់កន្លងពេលឲ្យ50 cc សេរីសុន20បាទសុន20បងប្រាប់ប្រព័ន្ធ AMX ប្រាប់បេសិសាតិចចាប់មួយស៊ី2ចាប់មួយស៊ី2មានអំពូលដែរមានបំពង់សីមាំងភ្លោះបំពង់សីមាំងព្រោះទៀតតាមល្បឿនមកលហូតដល់3ល្បឿនទីមួយគឺជាល្បឿនល្បងល្បឿនទី2គឺជាល្បឿនខ្សែល្បឿនទី3គឺជាល្បឿនខ្លាំងវ៉ាវម៉ូតូកណ្ដាប់ប៉ុនតលែកកង់តណអត់ទាន់ប្រើនៅសុខខ្មែរអត់ទាន់ប្រើសុខខ្មែរតែជួនបង2ឆ្នាំខែជួនបង7មុខអាយយរំលោះមួយខែ100ដុល្លារជាង100ដុល្លារជាងតម្លៃ5000ដុល្លារជាងយកម៉ូតូនេះយកតាជីបានអាឡូវិឆែកជួនបងមើលបាក់ឆែកជួនបងមើលតាមបងអីយ៉ាអាយយជាមួយនឹងសេបអស់កម្លាំង250សេសេសេរីសុន20បាទសុន20បងអំពូអីនេះបងអូអត់បានបងមើលតាមអាឡូវបងមើលដៃជើងម៉ូតូខ្ញុំมันល្អมันលយมันកលិចมันហាយសមមិនទាន់សบายខ្ញុំมันយកលុយបងឯងมันយកលុយបងទេបងស្រឡាញ់បងចង់បានបង្កាន់ឯកសារមកបង្កាន់ឯកសារមកបងរំលោះក្បាញ់ទាំងចូលសិតក្បាញ់ចូលម៉ូតូចាំវាយដល់ម៉ូតូថ្មីក៏បានដែរបានទាំងអស់បងអត់ប្រកាន់កាងារបងអត់ប្រកាន់មុខរបស់បងมันប្រកាន់ថាបងធ្វើការអីអត់ប្រកាន់ថាបងរកស៊ីអីឯងសំខាន់បងមានកាងារច្បាស់លាស់មុខរបស់ច្បាស់លាស់ចូលម៉ូតូជាជីចាស់មានគេតាមទុកបីកាយគេចាំទុកបីឲ្យកាយ2000ជាកម្រិត3000ជាកម្រិត4000ជាកម្រិត5000ជាកម្រិតដែរបានទាំងអស់បងស្រឡាញ់ចង់បានកាន់ឯកសារមកសៃបោពេលអាហារតម្លៃ5000ដុល្លារជាងហេសមាជិកបាទ5000ដុល្លារជាងឥឡូវយកមកមើលជាមួយម៉ូតូហុកដា R20 ឲ្យចាំហា R25 ហើយយ៉ាង
bông ta lại bị xe ôi thua cá rong chạy thua cá sầm lắng nè anh à mai sân tại sóc rong bồ điệp và lịch tiền phải ăn bông mà tao bông mà tao bông có lẽ ngày nay chụp cái ca ngày nâng xe ra cá bông rồi bồ đạp bông mình chụp bao chụp này lôi cá mình chụp bảy miền này thân yêu mình tiêm tiêu trọc anh chăm mình chụp bảy đọc con ai cả xa xịt bông tóc chưa mà tôi chưa chị bông anh chưa mà tôi chưa cho bông xe ra cá bông rồi bồ đạp miền át ra cá bạ tiếp mà quân là cá phụ mười mơn mà rồi là cá phụ mười pon bông có lẽ ngày nay chụp cái ca ngày nâng mình chắc prostrate chị bông này ทำไมชาวโปรสไลชีบานคเนียไม่มันเต้นน่าตลอดน่าก็มองป้องไม่ไม่ไม่บ้องมาต่างอ้อการในกระซามาบ้องอายุชักไปดั่งใบลังเต้บ้องมันบ้องมันเสวะกรรมบ้องระบบเรียสาการสมงานชุดบ้องสมัยแต่ในชัดแข้งบ้องก็มาดั่งได้ถาวรบ้องระบบโตเนี่ยจัดแข้งบ้องก็อ้าวเราก็ใช้ชุดมาเพื่อมาโตช่างมาหายเอลมาไปปรามช่างมาหายเอลมาไปปรามไอ้ช่าไอ้โย่จับเล็กไปไอ้บ้องเต้บ้องสมงานชัดต้องบ้องต่อคเนียเด็กก็ชอบมาชุดมาเพื่อมาโตช่างมาหายเอลมาไปปรามมาโตมาตั้งแต่เนี่ยมาช่างมาแข่งตั้งแต่ไฟสุดตลาดใต้บ้านน้องย้อนจ้ามาให้เอ็มไปปั้มเชิดตะชิบานย้อนตะชิบานตอนนี้ชุดมองนะจ๊ะเป็นหมดเชื่อมแต่เลือกไกลบ้านแดนเมียนกาช่อฮัตตะเลขานะบอสตราชุดมองว้าวไอ้ย่าบ้านเมียนเกย์ดำดุกเบี้ยเซ่เซ่บ้องชาโจ้ไปใต้ตั้มอย่าเลยซัดตลาดปีปอนตลาดล้านเมียนชุดมองเมียนชุดมองเชื่อมมอนเพื่อนมาต้อนจ้ามาให้เอ็มมาไปปั้มรวมมือมาขายตั้มแต่ไปสุดตลาดไปขายไปสุดบ้องอายุชักปีดำใบลังเตาบ้องมันบ้องมันเลยบ้องมันจับใบสมลอยมาปลาติงมาโตดิโมเน่เซ่บ้องเล็กเล็กซ้อมมาเมียนมาชนะมาใบชนะมาโตมาตักเมียนมาชนะมาบนชนะมาโตทำไมชอบมาประมาณชั่งประมาณนายชิการสมัครแบบบงชาชมให้ใจตั้งอย่าละซับเธอการไอเธอการเตารอซีเอรอซีเตอร์การไอกระซับใบมกตะเหยียดมันสะเพรกุซ่าหรือขับไปแช่แบบแค่บงเธอการการไอกระซับปีมกบงรอซีตะเหยียดมันว่าสะเพรกุซ่ามวยว้าวย่อมาโตเจอแต่ชี้ชี้ข้ามใบขาดอับจะบงลอยบงลอยอย่างเงี้ยมาขายชนมาขายป้ายมาขายก้ามมาขายร้อยตั้งสมัครเพียบแบบบงแก่ร้อยบงมองฉอนฉอนเองบงมองแต่ใบกระดาษด้วยเครื่องตาลายบงยังจะดังไงมันทักช่ำไรเปลือกไรที่อะไรเนี่ยก่อนน่าจะมีการเช็คมาโตบังนาโมรักช่ำหัวไงบังบังไอ้ท่ามาโตนานนั่งมาโตนาตึงบังสบายเช็คบังโมรักช่ำหัวไงบังบังไอ้ทักช่ำที่ไหนลูกแบบน่ะน่ะลูกนักช่ำอัดเตี้ยมเตี้ยบังเชื่อแต่เตี้ยมเตี้ยบังมาซาเตี้ยมเตี้ยบังมาซาช่างปีบอดภัยกันแรงกันลอยใบบุ้งปนอะไรมาติงมาโตเองใจไงบังพอสมัยไหนแกกันลอยใบบุ้งปนอะไรมาติงมาโตเองแกกันแต่กระดักซอกมามาติงมาโตเองกันกระดานมาติงมาโตมาติงจนมันห้ามปลาสมัครช่ำไอ้มาโตบังเชื่อแต่จีว้าวมาโตแหล่งเม็ดก็ระเพียบมาโตกรมฮอนออริจินอลมาโตแหล่งกรมฮอนตันเนียชุนฮักขยันตันเนียชุนเตี้ยมาเป็นแซกลังเหมือนเต้นจังสลายจังมันกันในกระซามาการในกระซามาอะไรเชื่อแต่เมื่อชุมมือมาเพียบมาโตกาว่าสกินนันจ้ากระหลังใบเออเซเซปอถูกเชนว้าวแอบโอเคบงป้าเชื่อมือนักประเภทมาโตกาว่านันจ้ากำลังใบดอยเซเซบงสำนักชัดคือเชื่อประเภทมาโตแต่เรียนสละเลยเอาจังบ่บ่ตะกอจังไห้มองดูความการในกระซามาบงป้องการในกระซาก็ปีไปสักบางอาจจะมาโตเยอะแต่จีบังมาโตมาตักมาโตใบมาโตโตมาตองยางโอมีจุบอลเหรอเชียมวยน้ำเพ่มาโตกาวาสกินนันชากำลังใบหยอยเซซีมาโตมาตักทะเนียชุดมามาชนะดำหลักใบปนในลาสได้ใบปนในลาสได้มาให้เก้าสิบดาบงเชื่อกาวาสกินนันชากำลังใบหยอยเซซีเยอะแต่ชิบานเยอะแต่ชิบานเลยเยอะแต่ชิบานมาให้ชาวบงลอยร่มลูกกับบ้านเต้นชุลศึกกับบ้านชุบมาโตช่างไว้โดมาโตทำไมกับบ้านในอัดประกันการเงี้ยบงอัดประกันมกระบอกบงมันประกันถ้าบงทัวร์ไกด์อัดประกันถ้าบงรอซีไอสำคัญบงมีการเงี้ยชุบโลกมกระบอกชุบโลกเยอะมาโตเยอะแต่ชิชอบไอ้จ้าแอมบอกเองมาให้ไก่สับแต่ไรไก่สับบงบงช่องมามาโตขุนไอ้เยอะแต่ชิจ้าไงบงบงช่องปลากำลังเงี้ยเชื่อมขุนไอ้ดับใบรอกเลยมาเต็งมาโตขุนไอ้ไงปลาจ้างไปบงบงเชื่อบอกก็มาแนะนำเมื่อสมัครเพียบแบกเกจเอาเลยบงแบกเกจเอามาโตบงแต่ไรใบบนปวดอะไรเยอะแต่ชิฮะได้บงมันจะมาจำหน่ายเลยส่งใบตามรอยะมันไปไปบงรุกรามมาเฮียสมัครจ้างในกระซามาบงอัดเตี้ยมเตี้ยบงเชื่อแต่เตี้ยมเตี้ยบงมาแซ่เตี้ยบงมาเชื่อมเพื่อมาโตก้าวว่าสกินนั่นจ้ากำลังใบหย่อยเซ่ใบหย่อยเซ่ปลาแช่ชุดบองมือปลาแช่ชุดบองมือตามผมว้าวสะอ้ําปูเอาเลยได้เฮียสมัครชัดไอ้โยสลายช่องบ้านการเอกสารมาจังครับบองโอ้โหว้าวบองสนับตาสเลงดังไงดังไงบองบองสนับตาสเลงดังให้มาโตช่อมละอ้อรึมละอ้อโอ้ยช่องให้กูตาของใจนะมาโตทรงกับบ่ได้ป้าอัจฉตะลมลมจะตะลอยเองอัจฉตะลายลายอัจฉยายกระซามาเองเนี่ยลูกแกนใหญ่จังติงมาโตนะบ้องอักก้อนฉอดเฮียสบายจังรู้รอนมาเฮียรู้รอนมาบ้องก้นต้นมือท่าผู้การในใจเฮียมาเคลื่อนแต่เพื่อสมัยแดกเกนในใจตาเฮียเคลื่อนท่าผู้การก้นจอดอัจฉยาเฮียมาเมื่อเคลื่อนจัดสแนงสันเฮียสแนงชัดโอ้ยอะไรเจ๊งซีเบย์มาลอยฮักกันเอาเชียห้องดาบเบ็ดเจ๊งเตยตีอะไรโอ้ยมาเจ็บตัวปิงเดือดตีอะไรโอ้ยไอ้ยอยไอ้ยาเตตามระยะเลขตัวซับจังพรำประปนนะปนโนตะเลนั่งเตมอยเลยเตกมาคอมาเล็กกมไอคอมได้มาจอมมามาต้นได้เมืองกรุงเทพฯหอยสตังแดงว้าวมาจอมมามาต้นได้มันมาจอมนา
លុយតែបងមកម៉ូតូយកជិះបាទម៉ូតូយកជិះរុះរាន់មកហៀសំណាចិត្តបាទកាន់តែកសាជួងមកនឹងហើយម៉ូតូកាវ៉ាស៊ីគីនឹងចាក់កន្លាក់300 cc 300 cc តម្លៃ3000ឡាសតាំងរបស់មួយខែ90ដុល្លារយកកាវ៉ាស៊ីគីនឹងចាក់កន្លាក់300យកទៅជិះបានបាទយកទៅជិះបានយកទៅជិះជិះ5ខែ10ចំបងលុយចំបងលុយគេយកទៅជិះជិះ5ខែ10ចំបងលុយវ៉ាវឥឡូវយកមកជាមួយប្រភេទម៉ូតូ MT M ស្លាក់ក៏ដូចជា M ក៏ដូចជា Honda Winner វ៉ាវ៉ាវសាសាមែនទេបងចាំបងមកគាត់ចាប់តាមបងគ្រូគ្រាប់ញ៉ាំកសាមកបងសមាជិកបងកាន់កសាបងបានបោយកទីសតិបាទម៉ូតូគ្រប់ម៉ូតូគ្រប់ណាគ្រប់ស៊ីគ្រប់ពណ៌គ្រប់ដែរបងមានឈ្មោះទាំងអស់តាមបងបាទនេះគឺជាមួយជាមួយនៃប្រភេទម៉ូតូយ៉ាង50 series 18ម៉ូតូកណ្ដាប់មុនម៉ូតូតម្លាក់មក2កុងតឺន័រតម្លៃមានត្រឹមតាម 2,500 ដុល្លារឡើងមានជូនមកឯបងគ្រប់លួងជូនបងត្រឹមតាមមួយខែ80ដុល្លារបងអាចជិះម៉ូតូយកទៅជិះជាមួយនឹងប្រភេទម៉ូតូយ៉ាម៉ាហា M class series 018ម៉ូតូតាមផុសតាមដាច់ជីបងអីយ៉ុយបងណាចង់មកជាមួយនឹងប្រភេទម៉ូតូជាមហាអំស្លាសេរីសូន18តាមផុសតាមដាច់ម៉ូតូកណ្ដាប់ពន្ធតលាក់កុងតឺន័រម៉ូតូកុងតឺន័របងអត់តូនព្រោះនៅស្រុកខ្មែរបងជួម៉ូតូនេះជួតាជិះជិះបានមួយខែចាប់បងលុយចាំបងលុយឯគេរំលោះក្បាញ់ទិញជលោសិតក្បាញ់ជួម៉ូតូចាស់វាយដូចម៉ូតូថ្មីក្បាញ់ណែរំលោះមួយខែ80ដុល្លារជុំយ៉ាងមហាអំស្លាសេរីសូន18តាមផុសតាមដាច់ជួតាជិះបានយកទៅជិះបានធ្វើការរងចាក់ធ្វើការសំណងអ្នកអនាម័យសន្តិសុខគ្រូបង្រៀនប្រឆេះទៅវ៉ាវអ្នកណាមិនសន្តិសុខគ្រូបង្រៀនបលិតាហ៊ានភ័យអំបងបានទាំងអស់បងបានទាំងអស់បងរត់តកាទៀរត់តកាហ្វាយធ្វើការតាមហាងតាការ៉ាអូខេបងបានមកគ្នាអំទីកន្លែងបានអំទី3000ឡាជាងឆាតចូល2020ម៉ូតូថ្មីកែម៉ូតូថ្មីកែយ៉ាងមហាអំស្លាប់2500ឡើងមានជួយបងរំលឹកក្បាញ់ទិញជលសិតក្បាញ់ចូលម៉ូតូចាស់វាយដូចម៉ូតូថ្មីក្បាញ់ណែបានទាំងអស់តាមបងរំលឹកក្បាញ់ទិញជលសិតក្បាញ់ចូលម៉ូតូចាស់វាយដូចម៉ូតូថ្មីក្បាញ់ណែវ៉ាវពិសេសមែនទេបងចាំចូលផេកតាមយ៉ាងលេខទូរស័ព្ទឥឡូវនេះបានតែខែណាយកបានទេបងចូលពេកឆាចូលពេកបងឆាចូលពេកតែតាមយ៉ាលេខទូរស័ព្ទហេសំណាងចិត្តបាទឆាមកហើយបងចូលមកនឹងអំស្រាប់បងរបស់មួយខែ80ដុល្លារចូលម៉ូតូនេះយកទៅជិះជិះបានមួយខែចាប់បងលុយចាំបងលុយគេអាយជិះ MT ជួបបងមើលជិះ MT ជួបបងមើលបាទបើសិនតែ MT ម៉ូតូអត់តាន់ចាប់បកុយអាម៉ូតូចាប់បកុយដាក់ខ្ញុំជិះរងថ្ងៃនឹងលក់បាត់ទៅលក់បាត់ទៅហេសំណាងចិត្តឥឡូវជិះ MT ឲ្យបងមើលបាទជិះ MT ក្នុងកាឡាជួបបងមើលអីចាវ៉ាវអីយោយោយោចង់បានកាន់ឯកសារមកបងខ្លាញ់ចង់បានកាន់ឯកសារមកបានកាន់ឯកសារមកបងមួយខែត្រឹមតែ90ដុល្លារជើងយកអត់ថេ020ម៉ូតូថ្មីកេះយកទៅជិះបានយកទៅជិះបានយកតែជិះជិះបានមួយខែចាប់បងលុយចាំបងលុយឯគេបងអាយុចាប់ពី18ឡើងទៅបងបានបងបានឯងបងអាយុចាប់ពី18ឡើងទៅមិនចាំបាច់សុំលុយមកប៉ាទិញម៉ូតូដូចមុនទេអត់តន់ជឿបងមកសាបងសាសិនមកដល់សាជាមួយនឹងហាង80បាសាតអស់លុយខ្លាច់អីសាបាសាមកដល់ចំណាយពេល10នាទីក្នុងខ្នាក់នៅក្នុងការដាក់ឯកសារបងនឹងទទួលបានរបស់ដែលមានគុណភាពហើយស្តង់ដារបំផុតចេញពីហាងខ្ញុំវ៉ាវមកតននេះមានសុវត្ថិភាពជូតបងមកតងឲ្យហាងខ្ញុំតនេះជូតបងមកតងទៀតបងរំលងមកខែ90ដុល្លារយកអំជិះ020យកទៅជិះយកទៅជិះបានទេជិះបានមកខែចាប់បងលុយតែមានអង្គរនេះមានផ្លូវសំប្រដាច់ពីគ្នាអាយុយមានផ្លូវសំប្រដាច់គ្នាម៉ូតូផ្នែក3ម៉ូតូផ្នែក3អីចាស់បងចង់បានកាន់ឯកសារមករំលងក្បាច់ទិញជ្រលសក្បាញ់ជួម៉ូតូចាស់វាយដល់ម៉ូតូថ្មីក៏បានតែតាមដល់មកឥឡូវយកមកជាមួយនឹង Winner 020 Winner 020បងសំណាងចិត្តមិនមែនឡើយម៉ូតូធំលក់តែម៉ូតូធំឯងហេសំណាងចិត្តមិនមែនទេបងសាំងក៏មានលេខក៏មានឡាក់ក៏មានស្កុបក៏មានអេលីវេក៏មានបិទក៏មានស៊ុំម៉ាក៏មានខ្ជុំក៏មានមានទាំងអស់បងក្លេកក៏មានបងសំណាងចិត្តអាយុយតើធំមកទឹកថ្មីអូតូដល់ឯងឆ្លឡៃមានទាំងអស់បងមានទាំងអស់បងមួយខែចិនមួយខែប៉ែនមួយខែកៅមួយខែ130សន្តិភាពបងសន្តិភាពបងគេឲ្យបងមកច្រើនច្រើនទេបងបដិញ្ញាណាជប់កកាំងឯណឹងបងបដិញ្ញាណាជប់កកាំងឯណឹងតាមមកគេបងថាចូលពេកតាមយ៉ាងស័ព្ទបាទឆាតមកបងវ៉ាចឹងបងមកតែក៏ចង់បានជាមួយនឹង Honda Winner Series 20បងអីយោយោយោបាទស្អាតមកគេបងម៉ូតូថ្មីកែហៀសំណចិត្តម៉ូតូថ្មីកែម៉ូតូថ្មីកែហៀចាវ៉ាវបងណាចង់បានឆាតចូលពេកមកបាទឆាតចូលពេកមកបងបងណាចង់បានតែតាមយ៉ាងលេខទូរស័ព្ទមករំលោះក្បាញ់ទិញជលសិតក្បាញ់ជួម៉ូតូចាស់វាយដូចម៉ូតូថ្មីក៏បានដែរបានណាស់ឡៃបង Winner 020ម៉ូតូថ្មីកែបងមួយខែ80ដុល្លារមួយខែ80បងជួម៉ូតូនេះជួតែជិះជិះបានមួយខែចាប់បងលុយបងលុយឯគេម៉ូតូថ្មីកាត់ទនីពីឆ្នាំខែ7មកបងបានបោះជួយបងមួយទៀតវ៉ាវទនីពីឆ្នាំខែ7មកបងបានបោះជួយបងមួយទៀតអាយយស្លាញ់ចង់បានកាន់ឯកសារមកបងចិត្ត8កែ100តាមសមត្ថភាពការសមត្ថភាពបង78កែ100តាមសមត្ថភាពអាយយរុះរាន់មកហៀសំណាក់ចិត្តកាន់ឯកសារមកបងឥឡូវចង់មកម៉ូតូឲ្យទៀតតម្លាជិះកំមិនតម្លាជិះសំណួរអូនជិះជួយបងមើលតាជិះជួយបងមើលតម្លាជិះកំមិនតម្លាជិះសំណួរអូនជិះជួយបងមើលម៉ូតូធំម៉ូតូតាក់ម៉ូតូថ្មីអូតូដាក់លេខឆ្លលេខមានទាំងអស់មានទាំងអស់បងសំណាក់ចិត្តអីយ៉ាអាយូយធ្វើការរងចាក់ធ្វើការសំណងជាអ្នកអនាម័យជាសន្តិសុខជាគ្រូបង្រៀនជាបលិជិតទៅហិនពេអឹមបងបានដល់គ្នាបងបានទាំងអស់បងរត់តុកាទៀរត់តុកាហ្វាយធ្វើការតាមហាងតាមការ៉ាអូខេបងបានទាំងអស់បាទបងបានទាំងអស់ឲ្យប្រកាន់ការងារបងឲ្យប្រកាន់មុខរបស់បងមិនប្រកាន់ថាបងធ្វើការអីឲ្យប្រកាន់ថាប
បងរកស៊ីអីឯងបងស្រឡាញ់មើលណាជាប់មួយនឹងពេញចិត្តមួយណាយកមួយនឹងថាពេលខ្ញុំមករើសម៉ូតូដូចបងមិនទិញម៉ូតូចង់ស្រឡាញ់ពេញចិត្តជិះតែសាក់គិតថាល្អចាំយកចាញ់យកចាញ់ទៅបងបើត្រង់ណាដូរថ្មីមិនពេញចិត្តកន្លែងណាបងដូរថ្មីអត់ទៀមទីឲ្យបងជឿតែទៀមទីឲ្យបងមកសាទៀមបងមកសាបងបងស្រឡាញ់ចិត្តអាយ៉ាមិនច្បាស់សិនសំលុយទិញម៉ូតូដូចមុនឯងបាច់ទេបងបងខ្វះខាតថាមិនការសម្រាប់ការទិញម៉ូតូទៅឯងបងកាន់តែឯកសារ2 3សម្រាប់ហាបានម៉ូតូជឿតែជិះឯងបងកាន់តែកដាកុបពីអូម៉ូតូសោះខ្មៅចាំមកបានម៉ូតូជឿតែជិះឯងរុងរាន់មកហៀសម្រាប់ចិត្តម៉ូតូតែម៉ូតូធំម៉ូតូមកទឹកម៉ូតូថ្មីអូតូដាក់លេខឆ្កលលេខមានទាំងអស់មាន3លក្ខណៈឯងបងជ្រើសរើសលក្ខណៈទី1អត់លុយក៏អត់ណាតានេះអត់ទ្រព្យប្រចាំចាំ2 3ថ្ងៃបានម៉ូតូលក្ខណៈទី2មានលុយចូលរួម200 300ដាក់ប្រាក់បាត់ថ្ងៃដាក់ថ្ងៃបាត់ល្ងាចលក្ខណៈទី3មានលុយចូលរួមមិន600 700ដាក់ភ្លាមចុះភ្លាមដាក់ភ្លាមយកភ្លាមមកមានលុយចូលរួមមិន600 700ដាក់ភ្លាមចុះភ្លាមហេតុសណ្ឋចិត្តស្លាញ់មើលណាចូលមួយនឹងបងចិត្តមួយណាចូលមួយនឹងតោះធំមកទឹកថ្មីអូតូដាក់លេខឆ្កលលេខមានទាំងអស់3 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 3បងកាន់តែកសាកុំ2 2 3 3មកណាកបោស្មើឆាចុះពេកនេះជុំរសេកបេកំពុង400 cc 400 cc មកតោះកដាប់ប៉ុនតលាក់កុងតណៅអត់តន់ហើយនៅសុខម៉ែអត់តន់ប្រាសុខម៉ែឥឡូវខ្ញុំក៏ឆែកជូនបងមើលវ៉ាវឯងមកគេមកឡានម៉ូតូមួយណាក៏ឆែកម៉ូតូមួយហ្នឹងឯងចុំមករសេកបេកំពុង400 cc ហៀសសម្រាប់ចិត្ត400 cc មកតោះកដាប់ប៉ុនតលាក់កុងតណៅអត់តន់ហើយនៅសុខម៉ែអត់តន់ប្រាសុខម៉ែបងសុំថ្ងៃ3ដុល្លារក៏សោះសម្រាប់ការបងលុយដែរថ្ងៃ90ដុល្លារមកខែ90ដុល្លារចុះម៉ូតូនេះចុះទៅជិះបានយកតែជិះជិះបានមួយខែចាប់បងលុយយកតែជិះជិះបានមួយខែចាប់បងលុយអត់ប្រកាន់ការងារបងអត់ប្រកាន់មុខរបស់បងមិនប្រកាន់ថាបងធ្វើការអីអត់ប្រកាន់ថាបងរកស៊ីអីទេអត់ទេបងសំខាន់បងមានការងារច្បាស់លាស់មុខរបស់ច្បាស់លាស់ជាប់ម៉ូតូជិះទៅជិះចុះបានមួយខែ80ដុល្លារតែលៀងពេញឆ្នាំខែ6មុខបាទខ្ញុំនៅកំពុងធ្វើមានលុយក៏អត់ឆាចុះផេកតែតាមយ៉ាងទៅសាប់បាទតែតាមរយៈលេខទូរស័ព្ទដែលបងមើលទៅលើនឹងជឿវិញចូលច្រឡំហាងជឿវិញក៏ជួយបងតាស៊ីប្រាក់កុំចង់100ទៅ150បងអាចជ្រើសរើសបងក្នុងមួយខែ7ខែ8ខែ9ខែ130សមត្ថភាពតាមសមត្ថភាពបងគេដល់បងច្រើនច្រើនណាហៀចាអត់ទេបងសង្ឃសុខភាពបងមួយខែ80ដុល្លារហៀខ្វិចខែ80តម្លៃ2000ដុល្លារស្ដាំមានជឿបងមានជឿបងណាបងអញ្ចឹងឆ្លងកន្លែងណាសួរកន្លែងនឹងចង់ណាខ្វិចតម្លៃម៉ូតូណាមួយឆាចូលភេកបើឆាជឿបងមើលទាំងអស់បាទបើឆាជឿបងមើលទាំងអស់តាមបងកាវ៉ាស្គី1900វ៉ាវកាវ៉ាស្គី1900cc បងបាទចាំមកបងឲ្យគាត់ចង់បានជាមួយនឹងប្រភេទម៉ូតូកាវ៉ាស្គី 1900cc រੂវងកាន់ឯកសារមកបងបងកាន់ឯកសារបងបានម៉ូតូយកទៅជិះម៉ូតូគ្រប់ម៉ូគ្រប់ម៉ាកគ្រប់ស៊ីគ្រប់ពណ៌គ្រប់ម្ដងបងមានជូនបងទាំងអស់តើបងឲ្យតែបងចង់បានកំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិតែបងគ្រាន់តែកាន់ឯកសារកូពី2 3សឹកមកបងបានម៉ូតូយកទៅជិះបងម៉ូតូគ្រប់ម៉ូគ្រប់ម៉ាកគ្រប់ស៊ីគ្រប់ពណ៌គ្រប់ម្ដងបងមានជូនបងទាំងអស់បាទនេះគឺជាប្រភេទម៉ូតូកាវ៉ាស្គី 1900cc គឺជាប្រភេទម៉ូតូកដាប់ពន់សារី018លោកជួងបងត្រឹមតែ 8,000 ដុល្លារជាងបងអាចយកម៉ូតូយកទៅជិះបានទេបងបងយកម៉ូតូយកទៅជិះជិះបានមួយខែចាំបងលុយគេបងចឹងមិនមែនតែគាត់ចាប់បានជាមួយនឹងប្រភេទម៉ូតូកាវ៉ាស្គីរੂរងកាន់ឯកសារមកបងបងកាន់ឯកសារបងបានម៉ូតូយកជិះម៉ូតូគ្រប់ម៉ូគ្រប់ម៉ាកគ្រប់ស៊ីគ្រប់ពណ៌គ្រប់ដែលបងមានជួងបងទាំងអស់តាមបងស្វាកម្មបងនោះដែលបងគ្រាន់តែកាន់ឯកសារមកបងបានម៉ូតូយកជិះបងចង់បានមួយណាបងយកមួយនឹងតាមបងបាទយ៉ាមហាអេ15តម្លៃវា3000ដុល្លារស្ដាងមកណា3000ដុល្លារស្ដាងមកយកអេ15យកទៅជិះបានបងយកអេ15យកទៅជិះជិះបានមួយខែចាំបងលុយគេព្រមលុយជួងបងត្រឹមតែមួយខែ90ដុល្លារទេបងមួយខែ90បងអាចជិះម៉ូតូយកទៅជិះបានម៉ូតូគ្រប់ម៉ូតគ្រប់ម៉ាកគ្រប់ស៊ីគ្រប់ពណ៌គ្រប់ណែបងមានជួងបងទាំងអស់តាមបងឲ្យតែបងចង់បានកំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិស្វាកម្មបងចំនួនដែលបងគ្រាន់តែកាន់ឯកសារកូពី2 3សឹកមកបងបានម៉ូតូយកជិះបងស្រាញ់មួយណាបងមកយកមួយហ្នឹងបាទបងគ្រាន់តែសន្សំមួយថ្ងៃត្រឹមតែ3ដុល្លារបងអាចយកម៉ូតូយកទៅជិះបានរយៈពេលបងមានមួយឆ្នាំដល់4ឆ្នាំបងជឿរើសមិនថាបងចង់បានមួយខែ7មួយខែ8មួយខែ9មួយខែ100 100ជាងតាមសមត្ថភាពរបស់បងបងបងគេបាន6ខែបងមានសិទ្ធិបងផ្ដាច់ពេលណាខែណាឆ្នាំណាក៏បានដែរបងរាល់ពេលដែលបងបានផ្ដាច់គេជប់កិច្ចការប្រាក់បងការប្រាក់បងនៅសល់ទាំងប្រមាណគេកាត់ចោលសូម្បីតែ100លេខខ្មែរពុះជាង1000ក៏គេមិនយកពីបងដែរចុះបងមកណាក៏ចង់បានម៉ូតូណាមួយយកទៅជិះចង់បានម៉ូតូណាមួយយកទៅប្រាប្រាស់កុំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិបងហាងប្រាក់សម្បត្តិគឺជាហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពលក់ទាំងប្រមុខចិត្តជូនអតិថិជនគ្រប់គ្នាដែលចង់បានចំនួនម៉ូតូចង់ទិញចលិសចង់វាយដងម៉ូតូកុំភ្លេចជាមួយនឹងហាងបងអូនតាមបងបងមានចង្អល់
ីបញ្ហាម៉ូតូណាមួយបងស្ដាប់បងមិនទាន់ពីតម្លៃម៉ូតូណាមួយបងជួយតែជាខមមិនសួរបងបងបងឆ្ងល់មួយបងសួរមួយបងឆ្ងល់ពីរបងសួរពីរបងឆ្ងល់បីបងសួរបីបងសេវាកម្មបងរមូសដែលបងគ្រាន់តែកាន់ឯកសារបងបានម៉ូតូយកជិះសេវាកម្មបងរមូសមាន3លក្ខខណ្ឌជូនបងលក្ខខណ្ឌទី1បងបងតគាត់មានលុយចូលរួមចាប់ពី200ដុល្លារជាងទៅ300ដុល្លារជាងបងឯកសារព្រឹកបានថ្ងៃដាក់ថ្ងៃបានល្ងាចដាក់ល្ងាចបានស្អែកលក្ខខណ្ឌទី2បងបងតគាត់មានលុយចូលរួមចាប់ពី600ជាងទៅ700ជាងបងឯកសារ1ម៉ោងបានម៉ូតូយកជិះលក្ខខណ្ឌទី3បងបងតគាត់អត់មានលុយសោះបងគ្រាន់រងចាំរយៈពេល2ទៅ3ខែមិនអាចយកម៉ូតូយកទៅជិះបានទេបងសេវាកម្មបងរមូសដែលបងគ្រាន់តែកាន់ឯកសារបងបានម៉ូតូយកទៅជិះឲ្យបងចឹងបងបងតគាត់ចង់បានម៉ូតូយកជិះរួមរងកាន់ឯកសារបងបាទអឌុក018តម្លៃវា3000ដុល្លារជាងណា3000ដុល្លារជាងមានទឹងបងតាមបងចឹងមកមកតែក៏ចង់បានម៉ូតូណាមួយយកទៅជិះចង់បានម៉ូតូណាមួយយកទៅប្រើប្រាស់កុំភ្លេចជាមួយទាំងហាងប្រាក់សម្បត្តិបងប៉ាជាមួយនឹងប្រភេទម៉ូតូ Honda CB កម្លាំង 750cc គឺជាប្រភេទម៉ូតូកដាក់ពន្ធម៉ូតូតម្លៃមកពីកុងតឺន័រតម្លៃវាត្រឹមតែ3000ដុល្លារជាងណា3000ដុល្លារជាងមានជូនបងចឹងបងមកតែក៏ចង់បានបងរួមរងកានឯកសារមកបងបងកានឯកសារមកបានម៉ូតូយកទៅជិះម៉ូតូមួយណាតែបងសាញ់ម៉ូតូមួយណាតែបងពេញចិត្តកុំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិហាងប្រាក់សម្បត្តិគឺជាហាងដែលលក់តែម៉ូតូលក់ទាំងគុណភាពលក់ទាំងទំនុកចិត្តជូនអតិថិជនគ្រប់គ្នាតែចង់បងជាមួយម៉ូតូចង់ទិញផ្លូវសតចង់វាយលើម៉ូតូកុំភ្លេចជាមួយនឹងហាងបងតែម្ដងបាទចឹងបងប្អូនក៏ចង់បានជាមួយនឹងប្រភេទម៉ូតូ Honda CB កម្លាំង 750cc បងគ្រាន់តែសន្សំមួយថ្ងៃត្រឹមតែ3ដុល្លារទេបងណាមួយថ្ងៃបងគ្រាន់តែសន្សំមួយថ្ងៃ3ដុល្លារបងអាចយកម៉ូតូយកទៅជិះបានទេបងបងចង់ម៉ូតូយកទៅជិះជិះបានមួយខែចាំបងលុយឯគេម៉ូតូគ្រប់ម៉ូតូគ្រប់ម៉ាកគ្រប់ស៊ីគ្រប់ពណ៌គ្រប់ដែលបងប្អូនមានជូនបងទាំងអស់តែម្ដងបងកាន់ឯកសារ copy 2 30បងអាចយកម៉ូតូយកទៅជិះបានសេវាកម្មបងរមូតតែបងគ្រាន់តែកាន់ឯកសារមកបងបានម៉ូតូយកទៅជិះបងបងធ្វើការតោបងធ្វើការតោបងរត់ស៊ីតោបងរត់ស៊ីធំអាចដាក់ពាក្យបងរមូតបានទាំងអស់តែម្ដងបងធ្វើការបងកាន់ឯកសារ3មុខអតញ្ញាបានមួយសៀវភៅគ្រួសារមួយចង់ស្ដាប់បាប់ប្រខែមួយបងរស៊ីបងកាន់ឯកសារពីរមុខអតញ្ញាបានមួយសៀវភៅគ្រួសារមួយចង់ស្ដាប់បាប់ប្រខែមួយបងអាចយកម៉ូតូយកទៅជិះបានម៉ូតូមួយណាតែបងសាញ់ម៉ូតូមួយណាតែបងពេញចិត្តកំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិហាងប្រាក់សម្បត្តិគឺជាហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពលក់ទាំងទំនុកចិត្តជូនអតិថិជនគ្រប់គ្រប់គ្នាដែលចង់បងរមូសម៉ូតូចង់ទិញលើសតចង់វាយដូរម៉ូតូកំភ្លេចជាមួយនឹងហាងបងតាមបងបាទឥឡូវបងប្អូនក៏ចង់ឃើញម៉ូតូណាមួយទៀតបងជួយតែជាខមមិនខាងក្រោមបងជីតេសាម៉ូតូនៅក្នុងការឡាយជួយបងមើលទាំងអស់តាមបងបងចង់បានម៉ូតូតូចបងជាម៉ូតូតូចបងចង់បានម៉ូតូធំបងជាម៉ូតូធំបងចង់បានម៉ូតូដាលេបងជាម៉ូតូដាលេបងចង់បានម៉ូតូអង្យ៉ាបងជាម៉ូតូអង្យ៉ាម៉ូតូគ្រប់ម៉ូគ្រប់ម៉ាកគ្រប់ស៊ីគ្រប់ពណ៌គ្រប់ដែលបងមានជួយបងទាំងអស់តាមបងបាទជាមួយនឹងប្រភេទម៉ូតូ K តាមឌុកសេរី0សារី017គឺជាប្រភេទម៉ូតូកាយរៀងវ៉ាវសស្អាតមែនទេបងចឹងបងប្អូនក៏ចង់បានឌុកកាយរៀងរួមរងកានឯកសារមកកម្លាំង 200cc បាទកម្លាំង 250cc តម្លៃវាត្រឹមតែ3000ដុល្លារស្ដាងបងអាចយកម៉ូតូយកទៅជិះបានរួមរស់ជួងបងត្រឹមតែមួយខែ90ដុល្លារទេបងសម្លាញ់ចិត្តមួយខែ90ដុល្លារបងអាចយកម៉ូតូយកទៅជិះបានបងយកម៉ូតូយកទៅជិះជិះបានមួយខែចាំបងលុយគេបងបងបងគេបាន6ខែបងមានសិទ្ធិបងផ្ដាច់ពេលណាខែណាឆ្នាំណាក៏បានដែរបងរាល់ពេលដែលបងបងផ្ដាច់គេឈប់កិច្ចការប្រាក់បងការប្រាក់បងនៅសារទាំងប្រមាណគេកាត់ចោលសូម្បីតែ100លេខខ្មែរពុយជា1000ក៏គេមិនយកបងដែរចឹងបងមិនតែក៏ចង់បានរួមរងកានឯកសារមកបងបងកានឯកសារបងបានម៉ូតូយកទៅជិះម៉ូតូគ្រប់ម៉ូតូគ្រប់ម៉ាកគ្រប់ស៊ីគ្រប់ពណ៌គ្រប់ដែលបងមានជូនបងទាំងអស់តាមបងបងមានចង្អល់ពីបញ្ហាម៉ូតូណាមួយបងជួយតែជាខមមិនសួរបងបងមានស្ងល់មួយបងសួរមួយបងឆ្ងល់ពីរបងសួរពីរបងឆ្ងល់3បងសួរ3បងឆ្ងល់តែណាបងសួរក្រោយនឹងតាមបងសេវាកម្មបងរមូនតែបងកាន់ឯកសារមកបងបានម៉ូតូយកជិះឥឡូវបងមិនក៏ចង់ឃើញម៉ូតូទៀតបងជួយតែជាខមមិនខាងក្រោមបងនៅបង្ហាញម៉ូតូគ្រប់ម៉ូតូគ្រប់ម៉ាកគ្រប់ពណ៌គ្រប់ស្អីគ្រប់ម៉ូដែលជួយមកមើលតាមបងបងគ្រាន់តែសន្សំមួយថ្ងៃ3ដុល្លារជាមួយនឹងប្រភេទម៉ូតូគេតាមឌុកកំឡុង 250cc បងបងសន្សំបាន2ឆ្នាំបងបានម៉ូតូមួយជិះបងលក់វិញបានលុយដុំទៀតបងចាំបងមិនក៏ចង់បានរួមរងកានឯកសារមកបងបាទជាមួយនឹងប្រភេទម៉ូតូ Honda ដែរកំឡុង 250cc កង់ទឿទៀតបងវ៉ាស្អាតមែនទេចាំបងមិនក៏ចង់បាន HR Honda ដែរ250រួមរងកានឯកសារមកបងចាំលុយជាមួយត្រឹមតែមួយខែ90ដុល្លារទេបងណាមួយខែ90ដុល្លារបងអាចយកម៉ូតូយកទៅជិះបានបងយកម៉ូតូយកទៅជិះជិះបានមួយខែចាំបងលុយគេបងធ្វើការតូចបងធ្វើការធំបងរស់ស៊ីតូចបងរស់ស៊ីធំអាចដាក់ពាក្យបងក្នុងរបស់បានទាំងអស់តាមបងជាមួយនឹងសេវាកម្មបងក្រុមហ៊ុនដែលបងកាន់ឯកសារមកបងបានម៉ូតូយកជិះសេវាកម្មបងក្រុមហ៊ុនដែលបងគ្រាន់តែកាន់ឯកសារ copy 2 3សឹកបងអាចយកម៉ូតូយកទៅជិះបានបងម៉ូតូតូចម៉ូតូធំម៉ូតូអូតូម៉ូតូយ៉ាងម៉ូតូតាឡេម៉ូតូឆ្កលេងបងមានជូនបងទាំងអស់តាមបងឲ្យតែបងចង់បានរួមរងកាន់ឯកសារមកបងបងកាន់ឯកសារបងបានម៉ូតូយកទៅជិះម៉ូតូមួយណាតែបងសាច់ម៉ូតូមួយណាតែបងពេញចិត្តកុំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិបងបងកាន់ឯកសារបងបានម៉ូតូយកជិះសេវាកម្មបងក្រុមហ៊ុនមាន3លក្ខខណ្ឌជូនបងលក្ខខណ្ឌទី1បងបងតែគាត់មានលុយចូលរួមចាប់ពី200ដុល្លារជាងទៅ300ដុល្លារជាងបងដាក់កសាព្រឹកបានថ្ងៃដាក់ថ្ងៃបានល្ងាចដាក់ល្ងាចបានស្អែក
លក្ខខណ្ឌទី2បងប្អូនតើគាត់មានលុយចូលរួមចាប់ពី600ជាងទៅ700ជាងបងតែកសាមួយម៉ោងបានម៉ូតូយុទ្ធជីបងបាទ CB 400cc តម្លៃវាចាប់ពី2000ដុល្លារក្រាប់3000ដុល្លារស្ដាងមានជួបបងតែម្ដងបាទឲ្យបងប្អូនតែគាត់ចង់បានហុងដាច់ឯងរួមរងកាន់កសាបងតម្លៃវាត្រឹមតែ4000ដុល្លារជាងបងអាចជិះម៉ូតូយុទ្ធជីបានក្រុមលុយជួបបងត្រឹមតែមួយខែ90ដុល្លារទេបងបាទជាមួយនឹងប្រភេទម៉ូតូហុងដាច់ឯង 230cc បាទគឺជាប្រភេទម៉ូតូដែលមានស្លាកលេខហើយលុយជួបបងត្រឹមតែ3000ដុល្លារស្ដាងទេបងសំឡេងចិត្ត3000ដុល្លារស្ដាងបងអាចជិះម៉ូតូយុទ្ធជីបានទេបងម៉ូតូគ្រប់ម៉ូតគ្រប់ម៉ាកគ្រប់ស្រីគ្រប់ប៉ក្រុមអ្នកប្អូនមានជួងបងទាំងអស់តាមបងឲ្យតែបងចង់បានឲ្យតែបងសាញ់រួមរងកាន់ឯកសារមកបងបងកាន់ឯកសារបងបានម៉ូតូយកជីម៉ូតូមួយណាតែបងសាញ់ម៉ូតូមួយណាតែបងពេញចិត្តរួមរងកាន់ឯកសារជាមួយនឹងហាងប្អូនសេវាកម្មបងរមូសតែបងគ្រាន់តែកាន់ឯកសារមកបងបានម៉ូតូយកជីបងបាទចាំមើលតើក៏មានចង្អល់ណាមួយបងអាចជួយតែជាខមមិនសុបអូម៉ានតាមបងបងមានចង្អល់ពីបញ្ហាម៉ូតូណាមួយបងស្ដាប់ប្អូនមិនទាន់ពីតម្លៃម៉ូតូណាមួយបងអាចតែជាខមមិនសុបអូម៉ានតាមបងមកឆ្ងល់មួយបងសុបមួយបងឆ្ងល់ពីរបងសុបពីរបងធ្វើការបង្កាន់ឯកសារ3មុខបងសំណាចិត្តអតញ្ញាបានមួយសៀវភៅគ្រួសារមួយចង់ស្លាប់បាប់ខែមួយបងរស់ស៊ីបង្កាន់ឯកសារ2មុខអតញ្ញាបានមួយសៀវភៅគ្រួសារមួយបងដាក់ពីជាប់បងមកដើររឿងម៉ូតូដោយបងទីម៉ូតូតែអញពេញចិត្តជីកសាថាល្អចាំយកជិះពីហាងបងអូនតោះត្រង់ណាមកដោថ្មីមិនពេញចិត្តត្រង់ណាមកដោថ្មីម៉ូតូមកតាក់បងធានាជួងបងយ៉ាពេលមួយឆ្នាំម៉ូតូថ្មីបងធានាជួងបងយ៉ាពេល2ឆ្នាំពេញតាមបងប៉ាថែមជួងបងប្រមុខមួកមួយសាំង10លីត្រប្រេងមិនសឹងជួងបងមួយស្លាកលេខទឹកក្រូចឬក៏បាយាគ្រឿងបំពាក់ម៉ូតូជួងបងមួយឈុតទៀតចង់បងមកតែក៏ចង់បានបងរួមរងកាន់ឯកសារមកបងបងទិញម៉ូតូចាប់ពីកម្លាំង 150cc ទៅបងបានបកបោជួងបងមួយទៀតចឹងបងមកតែក៏ចង់បានម៉ូតូរួមរងកាន់ឯកសារមកបងបងកាន់ឯកសារបងបានម៉ូតូយកទៅជិះម៉ូតូគ្រប់ម៉ូតគ្រប់ម៉ាកគ្រប់ស្រីគ្រប់ប៉គ្រប់ដែលបងមានជួងបងទាំងអស់តែម្ដងឲ្យតែបងស្រាញ់ឲ្យតែបងពេញចិត្តកុំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិហាងប្រាក់សម្បត្តិគឺជាហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពលក់ទាំងទំនួលចិត្តជូនអតិថិជនគ្រប់គ្រប់គ្នាតែចង់បងរមូសម៉ូតូចង់ទិញចលឹកសត់ចង់វាយដើរម៉ូតូកុំភ្លេចជាមួយនឹងហាងបងតែម្ដងឥឡូវបងប្អូនក៏ចង់មើលម៉ូតូណាមួយទៀតបងជួយតែជាខមមិនខាងក្រោមមកបងបងជីតេសាម៉ូតូក្នុងការឡាយជួងបងមើលទាំងអស់តែម្ដងឲ្យតែបងចង់មើលបងជួយតែជាខមមិនខាងក្រោមសេវាកម្មបងរមូសម៉ូតូដែលមិនគិតពីការដែរដែលបងមានប្រាក់ខែ150ឡើងទៅបងបានមកណាມັນប្រកាន់ការងារបងມັນប្រកាន់មុខរបស់បងប្រាក់ចំណូលបងចាប់ពី150ដុល្លារឡើងទៅអាយុចាប់ពី18ឆ្នាំឡើងទៅអាចដាក់ពាក្យបងក្រុមលោកបានទេបងបាទក្រុមលោកដាក់បងផ្ន់ទៅកាន់ឯកសារមកបងបានម៉ូតូយកជិះម៉ូតូមួយណាតែបងសាញ់ម៉ូតូមួយណាដល់បងពេញចិត្តកុំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិបាទឥឡូវយើងមកមើលជាមួយនឹងប្រភេទម៉ូតូកាវ៉ាន់នឹងចាប់ 300cc គឺជាប្រភេទម៉ូតូដែលមានស្លាកលេខហើយតម្លៃវាត្រឹមតែ 3000 ដុល្លារស្ដាងតែប៉ុណ្ណោះបងចាំមកមកក៏ចង់បានការវាយយកជីចង់បានការវាយយកទៅប្រប្រាស់រួមរងកាន់ឯកសារបងថ្លៃវាត្រឹមតែ3000ដុល្លារស្ដាងបងអាចជិះម៉ូតូយកទៅជីបានទេបងបងយកម៉ូតូយកទៅជីជីបានមហាចាំបងលុយគេបងធ្វើការទៅបងធ្វើការធំបងក៏ស៊ីទៅបងក៏ស៊ីធំអាចដាក់ពាក្យបងក្រុមបានទាំងអស់តាមបងសេវាកម្មបងក្រុមតែបងកាន់ឯកសារមកបងបានម៉ូតូយកជីក្រុមលឿនជុំបងត្រឹមតែមួយខែ90ដុល្លារទេបងមួយខែ90ដុល្លារមួយថ្ងៃត្រឹមតែបងសន្សំត្រឹមតែមួយថ្ងៃ3ដុល្លារទេបងមួយថ្ងៃបងគ្រាន់តែសន្សំ3ដុល្លារបងអាចយកការបងប្រាក់បានបងបងសន្សំបាន2ឆ្នាំបងបានម៉ូតូមួយជិះតែមានសាកលេខខាងគ្រីឈ្មោះបងត្រឹមត្រូវតាមបងចាំមកមកតែក៏ចង់បានជាមួយនឹងប្រភេទម៉ូតូកាវ៉ាន់និងចារួមរងកាន់ឯកសារមកបងបងកាន់ឯកសារបងបានម៉ូតូយកជិះបាយអេសិចតម្លៃវាត្រឹមតែ5500ដុល្លារប៉ុណ្ណោះ5500ដុល្លារឡើងមានជួងបងឯបងចាំមកមកតែក៏ចង់បានម៉ូតូណាមួយយកជិះចង់បានម៉ូតូណាមួយយកទៅប្រាក់រួមរងកាន់ឯកសារមកបងបងកាន់ឯកសារបងបានម៉ូតូយកជិះម៉ូតូគ្រប់ម៉ូគ្រប់ម៉ាកគ្រប់ស្រីគ្រប់ប៉គ្រប់ដែលបងមានជួងបងទាំងអស់តែម្ដងបាទឥឡូវយើងមកមើលជាមួយនឹងប្រភេទម៉ូតូ Honda CBR កម្លាំង 250cc សារី020តម្លៃវាត្រឹមតែ5000ដុល្លារជាងមកណា5000ដុល្លារជាងបងអាចជិះម៉ូតូយកទៅជិះបានទេបងបងជិះម៉ូតូយកទៅជិះជិះបានមួយខែចាំបងលុយគេក្រុមលុយជួងបងត្រឹមតែមួយខែ100ដុល្លារជាងមកណាមួយខែ100ដុល្លារជាងបងអាចជិះម៉ូតូយកទៅជិះបានបងគេបាន6ខែបងមានសិតបងផ្ដាច់ពេលណាខែណាឆ្នាំណាក៏បានទេបងរាល់ពេលដែលបងផ្ដាច់គេជប់កិច្ចការប្រាក់បងការប្រាក់បងនៅសល់តែប្រមាណគេកាត់ចោលសូម្បីតែ100លុយខ្មែរពូជាង1000ក៏បានគេមិនយកពីដែរចឹងបងមិនក៏ចង់បានជាមួយនៅភ័យម៉ូតូ Honda CBR កម្លាំង6កំឡុង 250cc រួមរងកាន់ឯកសារមកបងចឹងមកមកតែគាត់មានចង្អល់ពីបញ្ហាម៉ូតូណាមួយឬក៏បងស្អប់ពុំទាន់ពីតម្លៃម៉ូតូណាមួយបងជួយឆាតចុះពេកបងធ្វើការបងកាន់ឯកសារ3មុខអតញ្ញាបានសិភៅគ្រួសារចង់ស្របបខែបងរស់ស៊ីបងកាន់ឯកសារ2មុខអតញ្ញាបានមួយសិភៅគ្រួសារមួយបងអាចជិះម៉ូតូយកទៅជិះបានបងដាក់ពាក្យជួបបងបណ្ដាលរឿងម៉ូតូដោយបងទីម៉ូតូស្រឡាញ់ពេញចិត្តជិះកសាថ្លោចាំយកចេញពីហាងបងតោះត្រង់ណាម៉ូតូថ្មីមិនពេញចិត្តត្រង់ណាម៉ូតូថ្មីម៉ូតូមកតកូនធានាជួបបងយ៉ាពេលមួយឆ្នាំម៉ូតូថ្មីបងធានាជួបបងយ៉ាពេល2ឆ្នាំពេញតាមបងចាំមកមកតែគាត់ចង់បានម៉ូតូយកជិះចង់បានម៉ូតូ
យកទៅប្រើប្រាស់គូរងកានឯកសារបងបាទឲ្យបងសូមធ្វើការបត់ឡាយទៅប៉ុណ្ណេះអរគុណដល់អតិជនចាស់ថ្មីដែលតែងតែគាំទ្រទៅហាងប្រាក់សម្បត្តិក៏ដូចជាភ័យតូចទៅម៉ូតូ Shop បងទីបងជូនពរបងរស់ស៊ីមានបានគ្រប់គ្រប់គ្នាជួបគ្នាໃນ Live Video ពេលក្រោយបងណាអរគុណច្រើនបង